រដ្ឋបាល់ខាត់កំពង់ចាមប្រពៃពិធីអបអខូបអនុសាវរីយ៍លើកទី111ទិវាអន្តរជាតិនារី8មីនាឆ្នាំ2022 នៅព្រឹកថ្ងៃទី4ខែមីនាឆ្នាំ2022អាយ្យោដមអ៊ុនចាន់ដាប្រធាននៃគណៈពិភាក្សាខេត្តកំពង់ចាមនិងលោកជុំទៀវញូងចារ្យាអ៊ុនចាន់ដាប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តអាយ្យោដមក្លូតផ ோம் ប្រធានក្រុមប្រឹក្សាខេត្តអញ្ជើញចូលរួមជាគណៈថ្វាយបដិក្នុងពិធីអបអរសាទរខូបអនុសាវរីយ៍លើកទី111ទិវាអន្តរជាតិនារី8មីនាឆ្នាំ2022ដែលកម្មវិធីនេះរៀបចំធ្វើឡើងនៅសាសននិស័តសាលាខេត្តកំពង់ចាមពិធីដ៏មានអត្ថន័យនេះក៏មានការអញ្ជើញចូលរួមពី ជាសមាជិកក្រុមប្រឹក្សាខេត្តអាយ៉ាដំលោកជំទាវអភិបាលរងអភិបាលខេត្តអាយ៉ាដំប្រធានតុលាការតំបងខេត្តលោកលោកស្រីកองកម្លាំងទាំង3លោកលោកស្រីសមាជិកាគិត្យយុធនិងប្រន្តបတ်នៃសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងការអភិវឌ្ឍខេត្តស្រុកក្រុងថ្នាក់ដឹកនាំមន្ត្រីអង្គភាពជុំវិញខេត្តមន្ត្រីគ្រប់ខណ្ឌសាលាខេត្តអភិបាលរងក្រុងស្រុកគណៈកម្មការពិគ្រោះយោបល់កិច្ចការនារីខេត្តមន្ត្រីគ្រប់ខណ្ឌពន្យាគាខេត្តរួមនឹងមន្ត្រីពែព័ន្ធមួយចំនួនផងដែរនំមជូរលោកអ្នក ក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Team Vermix 3មិនចាក់មិនលាបមិនវះកាត់ក្រនតែលីបណូ Cara Popshu Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់